Cambodia's Got Talent មានធម្មបលជំរុញដល់ខ្លាំងក្លាពីគូជុលនេះជាបេក្ខជនសម្រាប់វគ្គពាក់កណ្ដាលដាច់ព្រ័ត្រក្រុមអមតៈចាប់ពីចំនួនថ្មីចានៅឋានៃតាវតឹងអូតថ្ងៃណាក៏ថ្ងៃសវឹងបើអិនលោកខឹងភាក់ទម្លាក់ដីយេបាទទីកិច្ចដំបូងខ្ញុំសូមគោរពគិរិយាអរគុណសម្រាប់អ្វីដែលក្រុមនៃអមតៈចបៃចំនួនថ្មីយើងខ្ញុំបានចូលរួមនៅគ្រប់សកម្មភាពនៃវាឡៃសូបាទយើងបានបញ្ចូលនៅឧបករណ៍គេហៅថាបុរាណខ្មែរយើងដែលបានបន្សល់ទុកមកហ្នឹងដូចជាស្គរយីកេស្គរដៃហើយបានច្រៀងបាទបានច្រៀងចាប៉ៃដងវែងហ្នឹងគឺរួមគ្នាតែមួយនេះហើយគឺជាកម្លាំងចលករដែលសបញ្ជាក់ឲ្យឃើញថាពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ហ្នឹងគឺផ្ដល់កម្លាំងចិត្តទៅដល់ក្រុមអមតៈចាប៉ៃចំនួនថ្មីយើងខ្ញុំហើយយើងខ្ញុំទាំងអស់គ្នានឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យទ្រង់ចាប៉ៃឲ្យមានការរីកចម្រើនផលតាមរយៈកម្មវិធីដែលមានការទទួលស្គាល់ថ្នាក់ជាតិនិងអន្តរជាតិនេះបាទបាទអ្វីដែលជាក្តីសង្ឃឹមរបស់ខ្ញុំក៏ដូចជាក្រុមអមតៈចាប៉ៃចំនួនថ្មីគឺសង្ឃឹមថាពុកម៉ែបងប្អូននឹងមានការចូលចិត្តបាទនឹងការគាំទ្រផ្ដល់កម្លាំងចិត្តដែលពួកយើងខិតខំប្រឹងប្រែងមកដល់វគ្គពាក់កណ្ដាលបាយប្រាក់នេះសង្ឃឹមថាពុកម៉ែបងប្អូននឹងមានការគាំទ្របន្តទៅទៀតធ្វើយ៉ាងណាជាកម្លាំងមួយនៃសិល្បៈទម្រង់ចាប៉ីដងវែងដែលជាសម្បត្តិបេតិកភណ្ឌព្រះរាជាណាចក្រកម្ពុជាបាទបាទនិយាយមួយបែបយើងខ្ញុំក្រុមអមតៈចាប៉ីចំនួនថ្មីពិតជាចង់ទៅដល់វគ្គផ្ដាច់ព្រាត់បាទពេលនេះសូមស្វាគមន៍បេក្ខជនសម្រាប់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ក្រុមអមតៈចាប៉ីចំនួនថ្មីThank you.
មទួងសតាអេមានកៃឡាក៏ពឹងតងច្រវាកំឡាំងខ្លាំងខ្លាសាមគ្គីយកជ័យហើយអេអេរួមគ្នារសាប្របីណៃអេGeneration and take action for our culture. We love Japan long way forever and want to wish please be success and all the best all together. Yeah. Please all the best happiness all together.ខេត្តស្វាយរៀងទៅធ្លាក់ទឹកភ្លៀងនៅខេត្តសៀមរាបបងគួរនៅគេថាកូលន់នៅខេត្តស្វាយរៀងទៅធ្លាក់ទឹកភ្លៀងនៅខេត្តព្រៃវែងបោះនឹងគួរនៅខេត្តស្ទឹងត្រែងទៅជួម្នាក់ឯងខេត្តកោះកុងខ្ញុំត្រង់ស្រូវពូជខេត្តសៀមរាបទៅធ្វើដីសាបនៅពោចតុងដកសំណាប់នៅវៃស្រែខ្លងបំរុងទៅស្ទុំខេត្តបាត់ដំបងអ្នកស្រូវតុងនៅភ្នំឯមុខតកោតរៀបចំច្រត់ពីមជឺកងរែកកណ្ដាប់នៅឯជ្រោយដងតបបែនកងក្នុងស្រុកបាភ្នំមកឆ្ងាយផងជ្រោយទៅខំប្រឹងរយខែកំពង់ធំរសាលកន្ទែលហាលស្រូវនៅសំរងធំកៅច្រកបាវធំនៅក្អមសំណងបាទៅដំទឹកដល់ស្រុកបារាយរត់ទៅដាំបាយដល់កមួនសចិត្តប្រឡែសាកំពង់ថ្មកាន់ឆ្នាំងទៅស្លខែតកំពង់ចាមឯនេះបងប្រហុកនៅជ្រោយអំពិលរត់ទៅបងបិលនៅឧបរេក្រាមបងទឹកត្រីប៊ីជេងនៅបឹង5បងខ្ចងបងក្ដាមនៅក្បាលជ្រោយតាលើកមកស៊ីស៊ីនៅវារិញទៅចាក់ជើងថ្មិញភ្នំបូកោសុំតាក់គេផឹកនៅឯសាំងកពស់រត់ទៅផឹកទឹកថ្នោតជូដល់ស្រុកអាមេរិកកាំងខ្ញុំជូមាត់នៅកងវិស័យទៅមូបរិយដល់ស្រុកបារាំងសុំឆ្ងាយគេបាត់នៅឯស្រុកត្រង់ជុទៅមិនខ្លាំងចោលនៅស្រុកចិនអូយចុកពុះនៅអង្គកសោមរត់ទៅចេញផោមនៅបបបៃលិនឆ្ងាយអស់នេះដាក់អង្គដាំបាយនៅកង់ទៅតិនដុតភ្លើងឲ្យឆ្អិននៅកង់ក្របីអាខ្ញុំវិញទៅដណ្ដឹងកូនគេនៅវាលស្បូវទៅឡើងអ្នកទៅផ្លូវអូ
រៀបចំវិច្ឆនំនៅឲ្យទួលកៃសត្វតាម៉ែខ្ញុំយកទៅស្ងោនៅឲ្យទីនស្វាយរៀបចំការនៅដំណាក់តាសេកមកផ្សំដំណេកនៅភូមិបារាយមានកូនពស់ធំនៅភូមិតាខ្វាយដល់មកសម្រាប់កូននៅឯបាយទីណែកូនខ្ញុំមិនរៀនដើរនៅវ័យមេមត់ដល់កូនខ្ញុំរៀនរត់នៅភូមិស្រែជាកូនខ្ញុំចូលសាលាស្រុកតំចៃមាដល់កូនប្រឡងនៅឯវាលរេងហេប្រឡងជាប់នៅត្រាំខ្នាបានចូលធ្វើការក្រុងភ្នំពេញលបើកលបលន់អំពូមិញចប់ត្រឹមភ្នំពេញប៉ុណ្ណឹងឯងអាយេចប់ត្រឹមភ្នំពេញប៉ុណ្ណឹងឯងប្រជុំរីរាយសប្បាយចិត្តរាំអស់ចិត្តចូលចិត្តកុំអោយមកដៃយូររាំតាមពេកតាមពេកអាចមានទុកទៅចិត្តនេះតែសើមានតែយកតែសម្រាប់ដៃមួយពីរ៉ាំពីយ៉ាយ៉ាយ៉ារ៉ាំពីយ៉ារ៉ាំពីយ៉ាយ៉ាយ៉ារ៉ាំពីយ៉ារ៉ាំពីយ៉ាយ៉ាយ៉ារ៉ាំពីយ៉ាបាទពីបាទណែពីបៃមូនីនេះដល់ពីតាយឡើងយូរទឹកខែតាត់នឹងដល់តាយពីដល់ពីតាយអញនឹងជួយអត់ចាត់ទៅទេបានពីយូរទឹកយើងទៅមកទៅរីពីពីមុនពីពីទឹកក៏ណាលើណាលើអរមរិមណាពីខោពីមាត់ពេញចិត្តហើយបងប្អូនហាសុំហោខ្លាំងអស់ពីម្ដងមួយអរគុណមកពាក្យបរោះចាប៉ៃដងវិញអរគុណលោកគ្រូជួយសួរដល់អ្នកនាងថ្ងៃនេះមកឈុតធំតែម្ដងលោកគ្រូនោះមានចាប៉ៃដងវិញជាច្រើនដួងហើយមានតាំងពីប៉ិនខ្មែរតែបងប្អូនយើងកម្របានស្ដាប់ណាស់មានក្លុយមានស្គរធូលស្គររូម៉ានីសិតតែឧបករណ៍ភ្លេងហើយថ្ងៃនេះបានបង្ហាញទៅកាន់សកលលោកទាំងអស់គ្នាអបអរសាទរមួយនេះគឺជាពាក្យប្រដំដ៏អស្ចារ្យមួយរបស់ក្រុមអបតៈចាប៉ីចំនួនថ្មីដែលឡាយស៊ុបច័ន្ទរបស់យើងក៏កំពុងតែចង់រួមទាំងអស់គ្នាដែរកន្តលឹងបាញ់មិននៅបាទសូមផ្ដាំពីស៊ុបច័ន្ទខៀវវាយបាទសូមកោតសរសើរក្បួយក្បួយផងដែរគេថាចេះអាប់ដេតបាទអាប់ដេតសំខាន់អាប់ដេតចង់និយាយថាចាប៉ីនេះប៉ុន្តែយើងអាចច្នៃប្រឌិតទៅជាបត់ផ្សេងផ្សេងផ្សេងអញ្ចឹងអរគុណណាស់ក្មួយទាំងអស់គ្នារាត្រីនេះមានពាក្យថាជូនពរផ្នែកខាងចាប៉ីដងវែងរបស់យើងណាឲ្យជូនពរឲ្យបងប្អូនវោតឲ្យបានច្រើនធ្វើដំណើរទៅមុខទៀតដើម្បីលើកពានទៅផងដែរអរគុណច្រើនបាទបាទអរគុណបងអរគុណជីវតាសុខាយុខេពី Super Chai Sukhim ចៅមុនដំបូងខ្ញុំសូមអរគុណដល់បងដែលជាប្រធានក្រុមក៏ដូចជាបងប្អូនចា
ដែលជាតន្ត្រីករចាប៉ីដងវែងទាំងអស់រួមជាមួយនឹងបងអូនស្រីអរគុណនៅការបង្ហាញអរគុណនៅការរៀបចំចាសម្ដែងបានយ៉ាងល្អខ្ញុំសូមអរគុណនៅកម្មវិធីបុរាណមួយនេះហើយខ្ញុំសូមផ្ញើទុកក្នុងដួងចិត្តរបស់បងប្អូនទស្សនិកជនសូមមកបងប្អូនវ៉ូតបោះឲ្យក្រុមបងប្រុសឲ្យបានច្រើនច្រើនចាជាពិសេសទៀតនៅក្នុងឱកាសនេះនៅពេលដែលឃើញចាប៉ីដងវែងខ្ញុំសូមលើកម្រាមដៃ10បួងសួងដល់ទេវតាសូមឲ្យលោកគ្រូគង់ណៃលោកអ៊ំគង់ណៃឲ្យឆាប់ជាពីជំងឺចាដង្កាត់ទាំងឡាយដែលជាសាស្ត្រាចារ្យចាប៉ីដងវែងមរតកមនុស្សរស់ចាសូមជូនពរឲ្យលោកអ៊ំមានសុខភាពល្អចាឆាប់ជានាឡើងវិញចាសូមអរគុណចាបាទអរគុណបាទសូមបន្តសុភច័ន្ទក្រុមអរគុណដល់បងប្អូនដែលបានបង្កើតគេថាផ្លែកអារម្មណ៍ទស្សនិកជនក៏ដូចជាចាច់ទាំង4នាក់កណាប់ចុងជួនច្រៀងឆ្លើយឆ្លងមិញហ្នឹងគឺថាស្ដាប់ទៅគឺកំ pl ែងហ្មងបាទគាត់ណាដាំបាយពីនេះទៅដល់ខេត្តមួយខេត្តមួយហ្នឹងបាទតណ្ដឹងកូនគេពីនេះទៅផ្សំតណីទៅទៅនោះហេល្អមែនបាទពួកចំបីវាត្រូវការអាហ្នឹងពាកកណាប់កាក់លោកហ្នឹងចុងជួនធ្វើឲ្យទស្សនិកជនសើចបាទអញ្ចឹងមានតែពាកជូនពរនៅក្នុងទេត្រីនេះសូមជូនពរដល់ក្រុមចំបីបរិយចបៃអឺសបៃថ្មីអមតៈសបៃថ្មីបាទសូមឲ្យជួបសេចក្តីសុខហើយនឹងជួបផលល្អនៅក្នុងរាត្រីនេះអូអរគុណអរគុណច្រើនសូមបន្តទៅកាន់សុភចាចវិបុលបាទសូមជម្រាបសួរគ្រូទាំងអស់គ្នាស្ដាប់មកមានពិនហ្នឹងរៀបថ្មនេះចង់គេងហើយព្រោះដល់ពេលលាយមកចបៃហើយអ្នកខ្ជូតជាងគេសរសើរចបៃខាងជនជាតិអាមេរិកកាំងនេះមកសក់ខ្វងហើយមុខមិនដែរញឹមតែវត្រាវណែបាទប៉ុន្តែស្ដាប់មកសប្បាយបាទសប្បាយមានជ្រៀងចប៉ីអង់គ្លេសថ្ងៃមានរៀបរាប់ពីការធ្វើស្រែចម្ការណាអ្នកស្ដាប់នៅបានចំណេះដឹងសម្រាប់ក្មេងៗដែរអរគុណច្រើនធ្វើឲ្យសប្បាយថ្ងៃនេះខ្ញុំពេញចិត្តហើយជូនពរឲ្យទទួលបានជោគជ័យបន្តទៅវគ្គផ្ដាច់ព្រាត់នៅសប្ដាហ៍ក្រោយបាទអរគុណអរគុណដល់សុភចារ្យរបស់យើងទាំង4រូបបើសិនជាបងប្អូនរបស់យើងដែលជាគណៈកម្មការទី5ពេញចិត្តសមត្ថភាពរបស់បាទក្រុមលោកគ្រូអមតៈចាប៉ីចំនួនថ្មីសូមបញ្ជាក់ផងដែរថាយប់នេះគឺគាត់មានលេខកូនសម្គាល់គឺលេខ7រងចាំផ្ញើសារជូនគាត់នេះពេលបន្តិចទៀតនេះបាទអរគុណច្រើនបាទអរគុណដល់លោកគ្រូអ្នកគ្រូទាំងអស់បាទសូមអនុញ្ញាតសម្រួលអនុញ្ញាតបានអរគុណច្រើនCambodia's Got Talent មានថាមពលជំរុញដ៏ខ្លាំងក្លាពីគូជុល